អនុញ្ញាតស្វាគមន៍ទស្សនិកជនដែលកំពុងទស្សនាកម្មវិធីកំសាន្តរបស់ទូរទស្សន៍ Fresh News ខណៈនេះយើងបង្វែរអារម្មណ៍ទៅទស្សនាជាមួយនឹងសិល្បៈបរទេសវិញម្ដងតេតងទៅនឹង YG Entertainment ព្រមមានចាត់វិធានការតាមផ្លូវច្បាប់ចំពោះដំណឹងចចាមរាមនៃការណាត់ជួបយ៉ាងហ៊ីយុនសុខនិងចេនីYG Entertainment បានព្រមានដាក់ចេញនូវវិធានការតាមផ្លូវច្បាប់ចំពោះបុគ្គលដែលធ្វើការផ្សព្វផ្សាយចំពោះពាក្យចចាមរាមលើការលើកឡើងថាយ៉ាងហ៊ីយុនសុខដែលជា CEO របស់ YG និងតារាចម្រៀងស្រីក្រុម Blackpink គឺ Jennie កំពុងមានទំនាក់ទំនងស្នេហាពេលនេះ YG ប្រកាសថាយើងកំពុងដាក់ពាក្យបណ្ដឹងពីបទបរិហាកេរ្តិ៍ចំពោះបុគ្គលណាដែលចែកចាយព័ត៌មានមិនពិតនៅលើបណ្ដាញអ៊ីនធឺណិតដែលអះអាងថានាយកប្រតិបត្តិរបស់ YGរូបនេះមានការណាត់ជួបជាមួយ Jennie តារាចម្រៀងសមាជិកក្រុម Blackpink ហើយក្រុមហ៊ុនប្រកាន់ចំហដាច់ខាតបន្តចាត់វិធានការលើជនដែលផ្សព្វផ្សាយព័ត៌មានមិនពិតក្នុងលក្ខណៈព្យាបាទក៏បញ្ជាក់ថាចំពោះដំណឹងចចាមរាមរវាង CEO YG និងតារាស្រី Blackpink ត្រូវបានជនអនាមិកផ្ញើសារមកជាច្រើនដងហើយវាបានរីករាលដាលពេញបណ្ដាញអ៊ីនធឺណិតប៉ុន្តែមិនមានការបង្ហាញទីតាំងមកពីខាងណានោះឡើយអ្នកគាំទ្រសង្ស័យថាសារដែលបានផ្ញើមក YG នោះទំនងជាទំលាយថាយ៉ាងហ៊ីយុងសុខនិង Jennie កំពុងមានអ្វីនឹងគ្នាក្រៅឆាក